រត់រត់ថ្នាក់លឺឆ្ងាយឆ្ងាយមួយទៀតបាទលីហូលីហូលីហូមកទៀតហើយរុញស្រួយល្អមែនទេលីហូបាទលីអូយល្អមែនទេបាទថ្នាក់ឲ្យលីហូលីហូដាក់ចកេះបាទដាក់ចកេះបាទហើយមកហើយចូលបាទគ្រប់ជំរាបសួរប្រិមត្តទស្សនិកជនទាំងអស់គ្នាបាទជាមួយនឹងការប្រកួតបាទបាល់ដក់ទុកថ្មីបាទសម្រាប់លីហូ2នាក់សម្រាប់រ៉ូតព្រៃវែងហ្នឹងគាត់ថែម្នាក់ឯងទេបាទរ៉ូតព្រៃវែងហ្នឹងម្នាក់ឯងទេបាទដោយរ៉ូតបាទគាត់មកដក់សវ័យសវិញលើបាទមកដក់វាយសវិញលើបាទរ៉ូតក៏លេងសវិញលើបានហើយលីងនោះគឺ7ម៉ែត្របាទលីង7ម៉ែត្រ7 8 8បាទលីង8ម៉ែត្រសម្រាប់ខាងលីហូ2អ្នកឆ្មាគឺដកទុកឆ្លងកែងបាទដកទុកឆ្លងកែងលីង11ម៉ែត្រអត់10ម៉ែត្របាទលីង10ម៉ែត្របាទណាបាទលីង10ម៉ែត្រខាងលីហូអញ្ចឹងលីហូ10បាទរ៉ូត8ហើយមុននេះបន្តិចមកដែរបាទសម្រាប់រ៉ូតគាត់ឈឺភ្នែកបាទវាដំណឹងថាកាច់សភាជាមួយនឹងបាទបងបងរបស់គាត់ក៏ដូចជារ៉ូតគាត់ថាបាទក្មួយរបស់គាត់ចាក់ភ្នែកនៅពេលបាទគាត់គេងបាទចាក់ភ្នែកបាទចាក់ភ្នែកឡើងក្រហមឥឡូវស្អំបាទស្អំបណ្ដាបាទលេងបណ្ដាស្អំបណ្ដាលេងបណ្ដាជាតំណាបញ្ហាភ្នែកនេះគឺជារឿងសំខាន់មួយហើយបាទជារឿងសំខាន់ហើយបាទបញ្ហាភ្នែកនេះបងប្អូនបាទភ្នែកតែចាំថ្ងៃបន្តិចហិតតែលំបាកបាទជឿភ្នែកចាំថ្ងៃគឺលំបាកហើយបាទអរគុណច្រើនបងប្អូនយើងសម្រាប់ការចូលរួមទស្សនាទាំងអស់គ្នាហើយសូមចូលរួមបាទ share ចែករំលែកផងបងប្អូនប្រិមិត្តយើងបាទ share ចែករំលែកម្នាក់មួយម្នាក់មួយផងការប្រកួតចាប់ដើមបន្តទៀតគឺពិន្ទុ0ទល់1បាទសេវានេះរត់តាមមកថ្នាក់ទេឆ្មាដកលីហួរឆ្លងកែងអូកែងដូចពុំបាទនេះកែងយកកែងបានល្អមែនទេមកលីហួរលីហួរលីហួរឆ្លងកែងទៅនេះដាច់បាត់ហើយបាទឆ្លងកែងបាទឆ្លងកែងហ្នឹងគឺប្រមាណប្រេងបាត់ទៅហើយបាទរសនាបន្តយ៉ាយូយយោដាច់កេះបន្តែអត់ជាបញ្ហាអូយកែងបោះល្អមែនទែនអឺបោះប្លង់ឆ្លងហើយប្លង់ឆ្លងហើយមកក្រុមនេះឆ្លងអត់បានទេណាបើលេងឆ្លងមិនបានទេបាទបងប្អូនយើងសូមចូលរួមសែចែករំលែកទាំងអស់គ្នាបាទសូមចូលរួមសែទាំងអស់គ្នាបងប្អូនបាទសូមបៃដងសូមឲ្យដៃទាំងអស់គ្នាម្នាក់មួយម្នាក់ពីរផងបាទជាមួយនឹងបាទការជាមួយនឹងការប្រកួតបាទសេវាចូលថ្នាក់អូយសេវាលើល្អមែនទែនរត់សេវាលើក៏ល្អបុកមកលីហួរយកបានអាយ៉ាឆ្លងកែងតិចឆ្វាច់អូតែចូលរួមសៀនរបស់គ្នាបងឆាយសាទៅមុខតិចទៅបាត់ឆាប់មកកន្លែងលេងណាបាទលេងហើយបងប្អូនយើងលេងហើយបាទបាទលេងហើយលេងហើយច្រើនបងផងបាទបន្ទុះដូចជាមួយស្មើបាទលីហូលេងកែងទៅមិនស៊ីរត់ទេមកវិញដាច់បាត់អាចាអត់អីទេអូឆ្មាគេល្អមីអាយ៉ាអឺតើមរលីហូអត់ឆ្លងទេបាទលីហូស្អិតមុខអត់ឆ្លងបងប្អូនអត់ឆ្លងបាទបងប្អូនយើងបាទសូមបែរដងសូមដៃចូលរួមសែទាំងអស់គ្នាបាទសូមបែរដងសូមដៃចូលរួមសែទាំងអស់គ្នាបងប្អូនអរគុណ
ហើយបងប្អូនយើងឃើញបាលីហូពាក់អាវឡុងគីហ្នឹងមិនមែនឡុងគីហ្នឹងគឺលីហូយើងឯណាបងប្អូនអាយ៉ូអានេះឆ្មាត់មកឲ្យលីហូយយយយចូលបាទចូលលីងក្រោយបាទមិញមិញបាទចូលលីងក្រោយបងប្អូនបាទទស្សនាបន្តបាទទស្សនាបន្តចូលរួមសេះបន្តទៀតណាបាទភីរ៉ាបាទសុស្រីវ៉ាវស៊ីសវិបាត់ដែរមកត្រង់មិញមិញហើយរងហើយរងបាទស៊ីសវិឥឡូវនេះបងប្អូននេះទស្សនាបាន500 view ហើយបាទសូមចូលរួមសេះបន្តទៀតបាទបន្ទុក2ទល់1បាទស្វាមមកល្អមែនទេឆ្លងកែងទេដកមកឲ្យលីហូលីហូទុកកែងល្អមែនទេលីហូអត់ឆ្លងបាទលីហូអត់ឆ្លងអេបាយរមបាទបន្ទុកប្រហែលឯបន្ទុក4-1ទៅចាប់ហ្នឹងបាទបន្ទុក4-1ណាបាទ4-1បងប្អូនបាទស្វាលេចចេញពីរ៉ូតរ៉ូតមកហើយបញ្ចូលធ្នោលីហូកែងបញ្ចូលរ៉ូតយកវិញកែងលីហូຕົកបានបាទនេះលីហូអូយចូលឡើងគឺពិបាកមែនទែនបាទនិយាយស្វេទេណាបាទបាន1បន្ទុក1ជិះទៅលើបន្ទុក1ទល់នឹង4មកណាបាទ1ទល់4បាលីហួរ1បារ៉ូត4បងប្អូនបាទចេញក្រៅបាត់ហើយបារ៉ូតបាភីរ៉ាបាសុស្រីបាយតំ3បារ៉ងបាយតំ5មកបារ៉ូតគាត់ស្អំភ្នែករហូតដោយសារតែគាត់មានបញ្ហាភ្នែកបងប្អូនបាទគូនេះបើសិនជាគាត់ចាញ់បាលីហួរគាត់ថាមកពីគាត់ឈឺភ្នែកបើសិនជាគាត់ឈ្នះលីហួរគាត់ថាលេងតឲ្យភ្នែកម្ខាងផងបាទអត់ធ្នាក់អើយអូយរុញទៅក្រោយអឺមកវិញអត់ទេដល់បន្ទុក2ទល់នឹង4 3អ្ហ៎លឿនណាស់រងគឺនោះបាទ3ទល់4អានេះខ្ញុំនឹងវិញបន្ទុកអស់ហើយបងប្អូនបាទវិញបន្ទុកអស់នេះមកណាមលៀនឯងមកតែខ្លាញ់តើបងប្អូនយើងបាទសូមបាយដូងសូមបាយដៃបាទចូលរួមសៀកទាំងអស់គ្នាបងណាបាទសៀកទាំងអស់គ្នាអូយបាទលីហូយកអត់បានទេបងប្អូនបាទសបានអូយយបញ្ចូលធ្នោមកវិញគេចំគេបាទបន្ទុក4ស្មើបងប្អូនបន្ទុក4ស្មើបាទថាជួយរួមសៀវបន្តបាទថាដាលីនមកសុស្រីទៅអាយូអាយ៉ាបាល់តំ7ងន់ក៏ដល់ដល់មកខាងនេះមកខាងនេះមកខាងនេះដូរដូរមកខាងនេះមកបាទតាចូលរួមសាវបន្តទៀតប្រិមិត្តបាទលេងនៅបារកកុករកាបាទណាបាទកុករកាខេត្តព្រៃវែងប្រិមិត្តយើង
បាទនៅខាងកជ្រៀតបាទនៅខាងស្រុកកជ្រៀតបងប្អូនបាទតែចូលរួមសាបន្តបាទកុកនេះលុយសុតលីហ៊ូណាបាទលីហ៊ូកែងក៏ល្អបាទកន្លងមកគាត់បាទមានន័យថាដើរលេងនៅតាមបណ្ដាខេត្តបណ្ដាស្រុកភូមិហ្នឹងគាត់ឈ្នះច្រើនបាទចាំមើលប៉ះរ៉ូតនេះមើលបាទឈ្នះឬក៏ចាញ់ដូចការប្រកួតជាមួយរ៉ូតនេះគឺថាមានឈ្នះមានចាញ់មានឈ្នះមានចាញ់ចាញ់លេងធ្លាប់ចាញ់រ៉ូតដែរលីហ៊ូក៏ធ្លាប់ចាញ់ឈ្នះជាមួយនឹងរ៉ូតដែរកុកផ្សេងផ្សេងគ្នាបាទឥឡូវនេះប្រិមត្តទស្សនកិច្ចជនបាទទស្សនការប្រកួតបន្តបាទនេះបងប្អូនប្រិមត្តបាទឡុងគីមកលេងនៅស្រុកខ្មែរបាទនេះឡុងគីមកលេងនៅស្រុកខ្មែរនេះអូយបកកែងល្អត្នោមកវិញមកឆ្មាយកតន់ល្អមែនទេបាទនេះអាយ៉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 ាត្នោល្អមែនទេកែងបាទកែងលីហួរតុបល្អមែនទេអធិស្ស្រ័យមែនលីហួរទេគឺឡុងគីបាទទៅហើយមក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 អាយ៉ាលីហួរបាទត្នោឆ្លងចូលបាទនេះបាទណាបាទបងប្អូនយើងនិយាយលេងនេះបាទគាត់គឺស្ដេចលោកលីហួរមិនមែនឡុងគីទេប៉ុន្តែគាត់ពាក់អាវឡុងគីដោយសារតែការប្រកួតរយៈមុនហ្នឹងបាទជាមួយឡុងគីនៅពេលដែលប្រកួតចប់បាទដើម្បីមិត្តភាពគេដូរអាវគ្នាបាទឡុងគីគេយកអាវលីហួរទៅបាទលីហួរគេយកអាវឡុងគីទៅអញ្ចឹងណាបាទអញ្ចឹងក៏ពាក់អាវឡុងគីមកលេងនេះថ្ងៃនេះបាទនេះប្រិមិត្តយើងហើយយើងចាំមើលទាំងអស់គ្នាពិន្ទុដូចជា4ស្មើបាទពិន្ទុ4ស្មើបាទរវាងបាទរ៉ូតបាទខាងរ៉ូតបាទអូនរ៉ូតបាទនៅនេះ2នាក់បាទឆ្មាហើយនឹងលីហួរបាទរ៉ូតនឹងលីង8ម៉ែត្របាទឆ្មាលីង10ម៉ែត្រកែងបាទលីហួរឆ្លងកែងបាទឆ្មាដកបាទគេហៅដកទប់ឆ្លងកែងមកហើយឆ្មាទៅបាត់អើយបាទលីង10ម៉ែត្រនេះមិនងាយយកទេតែចំណាយរ៉ូតនៅវិញបងប្អូនប្រិយមិត្តយើងបាទគាត់មកដកបាទគាត់មកដកបតែវាយសវិលើហើយមុននេះគឺគាត់មានបញ្ហាភ្នែកណាបាទដោយសារតែគាត់គេងទៅឮថាក្មួយចាក់ភ្នែកបាទក្មួយចាក់ភ្នែកហើយអញ្ចឹងលេងបណ្ដាស្អំភ្នែកបណ្ដាលេងបណ្ដាស្អំភ្នែកបណ្ដាបាទសេវាមកល្អមែនទេដល់យកឆ្លងបាត់ហើយអូ my god បាទសេវាល្អមែនទេបាទសេវាល្អមែនទេមកណាបាទបាទមិនងាយចាប់ទេបងប្អូនបាទរត់នេះសេវាល្អបាទហើយសម្រាប់សេវាជើងបាទសេវាជើងពីឆ្មាទៅនឹងក៏អត់មានប្រសិទ្ធភាពដែរបងប្អូនបាទលេងបងប្អូនមានទស្សនាបាន830នាក់បាទលងគួរណាបាទលុយសុតណាបាទកែងល្អអញ្ចឹងបាទជួបធិនធារាបាទដឹងតាដេកហើយល្ងាចជួបជាមួយធិនធារាហើយប៉ុន្តែគាត់ចាប់ដៃគូគ្នាបាទ35បងណាបាទ35លេងនៅត្រាំបាត់ទេបឹងបៃតងបាទត្រាំបាត់ទេលីហូបឹងបៃតងបាទ3ទល់5ម៉ាប់ឆ្វេងតឲ្យធិនធារា5បាទលេងនេះសេវាលើកចេញ2បាទរត់រត់មកនេះប៉ិតសំណាញ់ហើយជម្រាបបងប្អូនខ្ញុំសម្រាប់គូល្ងាចគឺបាទម៉ាប់ឆ្វេងខ្មៅហើយនឹងអាយុបាទបាទទស្សនាបើកដកបន្តទៀតសិនមកហៅហៅទុកបានល្អមែនទេលីហួរឆ្លងកែងរុញស្រួចអត់ឆ្លងទេមកក្របនេះបាទចំណែកខាងធឿនធីរានោះមានធឿនធីរាមានឈឿងល្វីមានរឿងសភ័នមានលីហួរនិងមានឆ្មាបាទហើយសម្រាប់គូនេះគេថាឆ្មាប៉ាសេបាទរឿងសភ័នហើយនឹងលីហួរលីបរូបាទធឿនធីរាឆ្វេងបាទឈឿងល្វីស្ដាំបាទសេវាជើងពីឆ្មាទៅចូលធ្នោរត់បាទយកកែងទុបពីលីហួរឆ្មាធ្នោឲ្យលីហួរផ្ដាច់អត់ដាច់ទេបាទធ្នោឲ្យល្អមែនទេមកឆ្មាលីហួរកែងមួយរត់ចូលអត់ដល់បាទរត់ចូលអត់ដល់រត់អត់ហ៊ានផ្លង់មែនទេបាទបើសិនជាផ្លង់យកបានណាបាទដោយសារតែបាល់ហ្នឹងគាត់អត់ទាន់ដល់ដំណាក់កាលផ្លង់ទេបាទអត់ដល់ដំណាក់កាលផ្លង់ទេហ៊ានម្លេះបាទកុសល SK បាទហាក់ប
ប៉ាវបាទសុស្ដីបាទបងវីបាទជំរាបសួរបាទលេងបងពុនមានទស្សនៈបាន600នាក់900នាក់ហើយតើសូមចូលរួមសាវបន្តបងពុនទស្សនៈតាមរយៈ YouTube បាន70នាក់ជាងបាទនេះបាទរត់បាទរត់ទៅអោទៅអោចាន់លេងអូវែងណាបាទតិចច្រឡំតែចាន់លេងហ្នឹងទៅអូយប្លង់ហើយណាប្លង់យកហើយឆ្មាយកបានលីហួរលីហួរបុកកែងបាទរត់យកបានលីហួរលីហួរចាក់គើកែងមួយទៀតបុកមកឆ្មាយកបានលីហួរកែងមួយទៀតចូលឆ្លងមកវិញលីហួរកែងទៅមកប៉ះទៅក្នុងរត់មកវិញមិនឆ្លងទេអត់ឆ្លងទេបាទទស្សនាបន្តបងប្អូនទស្សនាបន្តបាទទស្សនាបន្តអត់ដឹងទេកណា76 7អាខាង27ហ៎បាទ7ទល់6ណាបាទសម្រាប់បន្ទុកខាងលីហូប7បារ៉ូត6ហើយបាទសេវាទៅបញ្ចូលធ្នោល្អមែនទែនបាទលីហូកែងរូតយកបានល្អណាស់បាទនេះបាទលីហូកែងមួយទៀតចេញបាទចេញក្រៅបាត់ទៅហើយបាទបន្ទុក8ស្មើអា7ទល់8បាទ7ទល់8បងប្អូននេះជួយដាក់បន្ទុកគ្នាតោះ7ទល់នឹង8បាទទស្សនាបន្តចូលសម្រាប់អូនរត់បាទរុញខ្សែត្រង់លីហួរកែងរត់ទៅក្រោយបាទមកលីហួរកែងមួយទៀតរត់អូទៅអត់តន់ទេបាទសម្រាប់ពីរត់បាត់ទៅចេញក្រៅដែរក៏រត់បាទពូលេខ10បាំងរហូតណាបាទមករាបាទស្មើខាងរត់100,000មកអ្នកឈិនណាបាទហុយធីរាសុស្ដីបាទសម្រាប់ពីឆ្មារត់អូយយបាល់ចេញក្រៅបាត់ទៅហើយទុកម៉ាននេះមិញ9-10អីបាទបន្ទុក5-10 ទល់9ហើយចេញក្រៅដែរចេញមកខ្យល់ចូលអារ៉ូតអីក៏តខាងនោះអញលេងមកអត់ចូលហើយមានហើយអើអាយគេប៉ាស់៣ប៉ៃតាជាណាស់បាទហើយនឹងគាត់ណាឈ្នះបាទទស្សនាបន្តអាយុធ្នាក់ស្រួយៗលីហូលីហូប៉ោងប៉ោងឡើងលើបាទរត់ធ្នាក់កែឡើងខ្ពស់ខ្ពស់លីហូអូយស្រួយទៅបាត់អត់អីទេបាទឆ្មាលឿនណាបាទលីហូអើយរត់ធ្នាក់ផ្លឹបបាទឆ្មាយកបានលីហូមកមួយទៀតហើយធ្នាក់ឡើងទៅលើឆ្ងាយឆ្ងាយបាទរត់ធ្នាក់លើឆ្ងាយឆ្ងាយមួយទៀតបាទលីហូមកទៀតហើយរុញស្រួយល្អមែនទែនលីហូប៉ាលីបអូយល្អមែនទែនបាទធ្នាក់ឲ្យលីហូដាក់ចង្កេះបាត់ដាក់ចង្កេះបាត់ទៅហើយបាទទស្សនាបន្តបងប្អូនយើងទស្សនាបានមួយខេណាបងធិនតារាវាយមួយមកឆ្វេងមកម៉ាន5មក6នោះបងតោះតាលីហួរចេញពីនេះទៅដល់ម្ពិញវិញបានលេងកើតបាទដោយសារនៅក្នុង5នាក់របស់ធិនធារាហ្នឹងគឺមានលីហួរនិងឆ្មា
បាទគូច្រើនជើងព្រមសំឡាងទៀតណាបាទចាយសេវាពេកឲ្យរត់ហ្នឹងហើយបងបងចាយសុំឲ្យមួយបាទសុខពេកហើយអត់មានសុំកើតមានតែកំងបាទម៉ានៗហើយបងចាយបន្ទុកគឺជាម៉ានហ្នឹងមិញ18 19 12ទៅ12បោះឲ្យកាឡាកូនខាងណា12ហ៎រត់12ហ៎ខាងលើទេខាងបាទទូម៉ានហ៎ហើយដូចជាខ្ញុំហ្នឹងគឺ10ស្មាមហ្នឹង19មិនដឹងហើយ5យកស្វីវិញចាំមើលទីចៃគឺជា19ទេស៊ីស្វីកាលនោះមកទាំងដូលីមកស៊ីស្វីរត់តែមួយអរមុននេះបន្ទូម៉ានហើយអូមិនមួយទៀតអូមិនមួយទៀតអូតែពេកឡាស្អីគេលេងម៉ានស្អីបបទូ10ស្មាបងហើយ12បងខាងណា12អូលីហូ12ហើយបាទខាងលីហូ12ហ្នឹងបាទខាងលីហូ12ហើយ12ទល់10អូយស្អិតមុខយកល្អបាននេះអូយទៅអត់ដល់ទេ13ទៅហើយបាទ13ទៅហើយ13ទល់នឹង10បាទ13ទល់10អស់សុំគូចុះមួយបងសុំបាទនេះយកល្អលីហួរយកកែងស្មាថ្នាក់ទុកឲ្យល្អមែនទេស្អិតមុខណែបាទយកកែងលីហួរល្អ14 set point ទៅហើយបងប្អូន14 set point ទៅហើយបាទ14ទល់នឹង10បាទ14ទល់នឹង10បងអីរលីមួយបងមកឆ្មាបងមកទុកគេដាក់ឲ្យហូតទៅវាបាក់ដែរបាទនេះមកជូតផ្នែកសិនបាយសវាលិកចេញពីឆ្មារត់យកបានឆ្មាថ្នាក់ឲ្យលីហួរលីហួរកែងយោយទៅណាមកបានលីហួរអូយបកទៅវិញចេញក្រៅបាត់ទៅហើយហើយឥឡូវនេះបញ្ចប់ការប្រកួតមកជ័យជំនះបានទៅខាងពីលីហួរនឹងឆ្មាយកជំនះរត់ដោយពិន្ទុ15ទល់នឹង10គ្រាប់បងប្អូន